វាមិនមែនជារឿងងាយស្រួលឡើយដើម្បីទទួលបានជោគជ័យក្នុងជីវិតប៉ុន្តែខ្ញុំបានព្យាយាមក្នុងកិច្ចការងារនិងរៀនសូត្រដើម្បីធ្វើឲ្យឪពុកម្ដាយខ្ញុំសប្បាយចិត្តនិងមានមោទនភាពចំពោះខ្ញុំទាំងនេះក៏ព្រោះតែពួកគាត់បានលះបង់អ្វីៗជាច្រើនសម្រាប់ជោគជ័យនេះជាពិសេសការចាប់ផ្ដើមសន្សំជាមួយគណនីបង្កើនប្រាក់សន្សំតាំងពីខ្ញុំនៅជាកុមារភាពដើម្បីឧបត្ថម្ភការសិក្សារបស់ខ្ញុំអរគុណលោកទាំងពីរដែលបានធ្វើឲ្យវាក្លាយជារឿងងាយស្រួលសម្រាប់ខ្ញុំលោកឪពុកនិងម្ដាយខ្ញុំស្រឡាញ់អ្នកគណនីបង្កើនប្រាក់សន្សំសន្សំដើម្បីអនាគតកូនកូនលោកអ្នកធនាគារ ANZ Royal ធ្វើឲ្យជីវិតងាយស្រួល